ហើយព័ត៌មានទី2នេះបាទព័ត៌មានទី2នេះគឺតកតងជាមួយនឹងការដកអាវុធធុនធ្ងន់ចេញពីតំបន់ព្រំដែនបាទរវាងប្រទេសកម្ពុជាហើយនិងប្រទេសថៃហើយគឺបើយោងតាមសេចក្តីថ្លែងការណ៍របស់ខាងក្រសួងការពារជាតិរបស់កម្ពុជាខ្ញុំសូមដកស្រង់នេះគឺបានន័យថាការដកអាវុធនេះបានចាប់ផ្ដើមនៅថ្ងៃទី1ខែវិច្ឆិកាហ្នឹងហើយខ្ញុំបានរៀបចំវីដេអូផងដែរនេះគឺជាវីដេអូនៃការត្រៀមខ្លួនណាត្រៀមslide show នៃការត្រៀមរបស់យុទ្ធជនរបស់កម្ពុជានិងអាវុធនៅពេលតាំងពីថ្ងៃបាទដើម្បីដកចេញហើយមានទាំងការតាមដានត្រួតពិនិត្យមើលរបស់ក្រុមអាស៊ានផងដែរគឺអ្នកសង្កេតការអាស៊ានបានតាមដានសង្កេតមើលការដកអាវុធនេះបាទអញ្ចឹងគឺជាអាវុធធុនធ្ងន់បាទអាវុធធុនធ្ងន់ដែលកម្ពុជាបានបញ្ជូនទៅតំបន់ព្រំដែនហើយឥឡូវនេះគឺមានការព្រមព្រៀងគ្នាដកជា3ដំណាក់កាលជា3ដំណាក់កាលឥឡូវនេះកម្ពុជាបានបង្ហាញរូបភាពកម្ពុជាខ្ញុំបានព្យាយាមទៅរកខាងភាគីថៃដែរប៉ុន្តែនៅខាងសារព័ត៌មានថៃធំទាំង3គឺខាងបាងកកប៉ុស្តិ៍ហើយ Culture ហើយ The Nation អត់ទាន់មានផ្សាយនៅឡើយទេប្រហែលជាអាចនឹងផ្សាយនៅពេលក្រោយបើសិនជាបានមានរូបភាពយ៉ាងម៉េចខ្ញុំនឹងចែករំលែកជាមួយនឹងប្រិយមិត្តឲ្យបានឃើញផងដែរបាទនេះគឺជារូបភាពដែលបង្ហាញអំពីការត្រៀមពេលថ្ងៃហើយរូបភាពមួយនេះទៀតគឺផ្សាយតាមបណ្ដាញទូរទស្សន៍ជាតិហើយនៅតាមបណ្ដាញសង្គម Facebook របស់ខាងក្រសួងព័ត៌មានហើយនៅទូរទស្សន៍ជាតិកម្ពុជានោះគឺបាទគឺបញ្យល់តាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិរបស់កម្ពុជាគឺអ្នកស្រីឧត្តមសេនីយ៍ឯកមនីសុជាតាបានបញ្ជាក់ឲ្យដឹងថានេះជាការបង្ហាញពីការបញ្ញាចិត្តរបស់ភាគីកម្ពុជានិងភាគីថៃនៅក្នុងការគោរពនិងអនុវត្តនៅអ្វីដែលបានឯកភាពគ្នាក្នុងអំឡុងសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពូស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាហើយនិងថៃណាបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025ព្រមទាំងស្មារតីនៃកិច្ចប្រជុំពិសេសលើកទី2នៃគណៈកម្មការព្រំដែនពីកម្ពុជាថៃដែលបានប្រព្រឹត្តទៅនៅប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី23ខែតុលាឆ្នាំ2025ហើយទើបនៅថ្ងៃទី31ខែតុលាឆ្នាំ2025នេះគឺយុទ្ធភូមិភាគទី4របស់កម្ពុជានិងកងយុទ្ធភូមិភាគទី2របស់ថៃបានរៀបចំកិច្ចប្រជុំពិសេសនៃគណៈកម្មការព្រំដែនយុទ្ធភូមិភាគកម្ពុជាថៃនឹងហើយបានឯកភាពគ្នាលើផែនការជាដំណាក់កាលនៃការកែសម្រួលអាវុធនិងយុទ្ធឧបករណ៍បំពេញបំផាន់ទុនតាមរយៈផែនការនេះឯកភាពនេះគឺជាទីទាំងពីរបានកំណត់យកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2025វេលាម៉ោង 13:45 នាទីជាថ្ងៃចាប់ផ្ដើមនៃការអនុវត្តការកែសម្រួលអាវុធនិងយុទ្ធឧបករណ៍បំពេញបំផាន់ទុនសម្រាប់ដំណាក់កាលទី1ដែលភាគីទាំងពីរត្រូវអនុវត្តដូចគ្នានៅក្រោមការសង្កេតការណ៍និងផ្ទៀងផ្ទាត់របស់ក្រុមអ្នកសង្កេតការណ៍របស់អាស៊ានបាទហើយបើតាមក្រសួងបានឲ្យដឹងថានេះបើតាមការបញ្ជាក់របស់ក្រសួងបានឲ្យដឹងទៀតថាការកែសម្រួលនឹងគឺដំណាក់កាលទី1នឹងនឹងធ្វើឡើងនៅក្នុងរយៈពេល3សប្តាហ៍គឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2025បាទហើយសម្រាប់ការនាំពាក្យរបស់ក្រសួងការពារជាតិរបស់កម្ពុជាបានបញ្ជាក់ថាកម្ពុជាសង្ឃឹមយ៉ាងមុតមមថាភាគីទាំងពីរនឹងអនុវត្តឲ្យបានពេញលេញនិងប្រកបដោយប្រសិទ្ធភាពនៅសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពូស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃដោយភាពស្មោះត្រង់សុចន្ទៈនិងតម្លាភាពសម្ដៅចូលរួមចំណែកដល់ការលើកកម្ពស់សន្តិភាពស្ថិរភាពកិច្ចសហប្រតិបត្តិការការអភិវឌ្ឍនិងការវិលត្រឡប់ទៅរកប្រកបដោយភាពឡើងវិញឲ្យបានឆាប់ដើម្បីជាប្រយោជន៍ដល់ប្រទេសនិងប្រជាជនទាំងពីរជាច្រើនជំនាន់តទៅមុខបាទនេះគឺជាការលើកឡើងរបស់ខាងអ្នកនាំពាក្យក្រសួងការពារជាតិរបស់កម្ពុជាគឺអ្នកស្រីម៉ាលីសុជាតាបាទអ្នកស្រីបានបញ្ជាក់ច្បាស់យ៉ាងហ្នឹងក៏ប៉ុន្តែនៅខាងភាគីថៃខ្ញុំអត់ទាន់ឃើញនៅឡើយទេណាអត់ឃើញតែឃើញតើគេផ្សាយយ៉ាងម៉េចដោយខាងថៃគាត់ដកពេលយប់ប៉ុន្តែយើងសង្ឃឹមថានឹងបានទទួលបានព័ត៌មាននឹងបន្ថែមទៀតពីខាងភាគីថៃផងដែរបាទនេះគឺជាជំហានទី1ណាជំហានទី1ហើយខ្ញុំរៀបចំជូនប្រិយមិត្តទាំងអស់គ្នានេះលោកចន្ទថាបើជាដល់មកបងកឹមសេងខ្ញុំសូមសួរមួយម្ចាស់ដីថៃគាត់ថាដីខ្មែរយើងយកគាត់40ឆ្នាំហើយតើពលពតជាអ្នកដេញគាត់ចេញពីដីហ្នឹងឬយ៉ាងไรបាទរឿងហ្នឹងឆ្ងល់ដែរ
បាទឆ្ងល់ដែរហើយយូរហើយមិនតវ៉ាតតែមានការតវ៉ាហើយមានការពីជំរុំហ្នឹងមិនដែលបើយើងគិតមើលវាមិនដែលអាញាធរថៃណាទៅយកដីប្រជាពលរដ្ឋរបស់គាត់ហ្នឹងមកដាក់ជំរុំយើងបាទមកដាក់ជំរុំពលរដ្ឋយើងបាទគឺច្បាស់ជាបើសិនជាយើងបើអាញាធរថៃទៅខ្ចីដីពលរដ្ឋគាត់មកដាក់ធ្វើជំរុំអាហ្នឹងតើតាមានកដាស្នាមអាញាធរទៅសុំពីគាត់មិនគាត់ឲ្យងាយងាយណាហើយខ្មែរយើងមានតែដើរទៅនៅដីគាត់ណាបាទឡៃហ្នឹងបាទឡៃហ្នឹងសម្រាប់ខ្ញុំដូចជាមិន logic សោះហ្មងមិន logic សោះដែលគាត់និយាយបែបហ្នឹងដូចជាព័ត៌មានដែលខ្ញុំចែកម្លែកព្រឹកមិញហ្នឹងថាគាត់បាត់បង់40ឆ្នាំមកហើយដូចជាខ្ញុំថា it doesn't make sense ណាអត់មានន័យទេបាទអូខេសូមមកសំណួរពីសំណួរចៅទៀតណារបស់លោកតារាទៅជាចៅបាទសំណួរពីសំណួរទៀតដែរបាទសាវីតាអត់យល់សំណួរតាពីធៀមនីតាភាគរយរបស់ឆ្នោតពាក់កណ្ដាលអាណត្តិមើលទៅខាងណាអាចនឹងនាំមុខបងបើមើលសន្ទុះចុងក្រោយនេះបាទសន្ទុះចុងក្រោយនេះយើងមើលទៅគឺវាមាននិន្នាការ2និន្នាការទី1គឺតាមធម្មតាគណៈបករបស់ប្រធានាធិបតីគឺតែងតែមិនឈ្នះទេនៅក្នុងការបោះឆ្នោតនៅរដ្ឋសភាអញ្ចឹងណាតែងតែគណៈបកមិនកាន់អំណាចគាត់បានអាសនៈឡើងវិញពីព្រោះអីពលរដ្ឋអាមេរិកគាត់ចង់ឲ្យមានតុល្យភាពនៅក្នុងការដឹកនាំពីព្រោះឥឡូវនេះលោកគណៈបកសាធារណរដ្ឋគឺគ្រប់គ្រងនៅសេតាវិមានគ្រប់គ្រងនៅព្រឹទ្ធសភាគ្រប់គ្រងនៅរដ្ឋសភាអញ្ចឹង3ហ្នឹងគឺទាំងអស់តែម្ដងហើយជាទម្លាប់របស់ពលរដ្ឋអាមេរិកនៅពេលដែលបោះឆ្នោតពាក់កណ្ដាលអាណត្តិហ្នឹងគឺគាត់ចង់ឲ្យមានការដូរគ្នាហ្នឹងគឺបានន័យថានៅរដ្ឋសភានេះគឺឲ្យទៅខាងគណៈបកផ្សេងវិញដើម្បីឲ្យត្រួតពិនិត្យមើលការងាររបស់ប្រធានាធិបតីទោះបីជាធ្វើល្អមិនក៏ដោយក៏កម្រនឹងបានឈ្នះណាបាទទី2រឿងដែលកើតឡើងនៅសហរដ្ឋអាមេរិកនេះតែម្ដងគឺលោកប្រធានាធិបតី Donald Trump គោលនយោបាយរបស់គាត់មួយចំនួនធ្វើឲ្យទាំងអ្នកប្រជាធិបតេយ្យទាំងអ្នកសាធារណរដ្ឋគឺមិនសប្បាយចិត្តទេដោយតែគាត់និយាយចេញមកគឺគាត់ពាណិជ្ជកម្មតែពាណិជ្ជកម្មចុះឡើងគឺប៉ះពាល់អាជីវកម្មខ្នាតតូចនឹងច្រើនណាស់នៅសហរដ្ឋអាមេរិកកន្លែងមួយចំនួនគឺបិទច្រើនណាស់បាទហើយទំនិញមួយចំនួនក៏ឡើងថ្លៃផងដែរអញ្ចឹងដូច្នេះមនុស្សកាលណាប៉ះអប៉ៅគេគឺគេនឹងប្រតិកម្មមកអញ្ចឹងដូច្នេះវាអាចនឹងមានការផ្លាស់ប្ដូរហើយចំណុចទី3ដែលវាជារឿងធម្មតាទេការបោះឆ្នោតពាក់កណ្ដាលអាណត្តិអានោះគេបោះឆ្នោតពាក់កណ្ដាលអាណត្តិគេនៅអាមេរិកគេប្រាប់ថាបោះឆ្នោតពាក់កណ្ដាលអាណត្តិនិងបោះឆ្នោតប្រធានាធិបតីបាទបើឆ្នាំដែលបោះឆ្នោតប្រធានាធិបតីនោះគឺក៏វាបោះឆ្នោតព្រឹទ្ធសភាតាម10%ហើយនិងរដ្ឋសភា 100% នឹងឡើងវិញដែរហើយដល់ពេលនៅចន្លោះហ្នឹង2ឆ្នាំហ្នឹងគឺ2ឆ្នាំចន្លោះនៃការកាន់អាណត្តិ4ឆ្នាំរបស់ប្រធានាធិបតីហ្នឹងគឺបោះឆ្នោតសភាហ្នឹងហើយព្រឹទ្ធសភាដែរហ្នឹងគឺព្រឹទ្ធសភាក៏ 30% ដែរគឺគេហៅថាពាក់កណ្ដាលអាណត្តិហើយតាមធម្មតាតាមទម្លាប់ក្រៅពីអ្វីដែលខ្ញុំបាននិយាយចំណុចដែលថាគេចង់ឲ្យមានតុល្យភាពហ្នឹងគឺតាមទម្លាប់ការបោះឆ្នោតពាក់កណ្ដាលអាណត្តិអ្នកដែលគ្រប់គ្រងគណៈបកកាន់អំណាចនៅសេតាវិមានភាគច្រើនក៏អត់ទៅចេញបោះឆ្នោតច្រើនដែរចំនួនអ្នកដែលទៅចេញទៅបោះឆ្នោតនៅការបោះឆ្នោតពាក់កណ្ដាលអាណត្តិហ្នឹងតែងតែតិចជាងការបោះឆ្នោតនៅប្រធានាធិបតីចឹងបាទអញ្ចឹងហើយតាមទម្លាប់គឺអ្នកដែលបោះឆ្នោតគ្រប់គ្រងគណៈបកដែលកាន់នៅសេតាវិមានរបស់ប្រធានាធិបតីហ្នឹងតែងតែតិចជាងអ្នកដែលប្រឆាំងហ្នឹងបាទដូចនៅខ្មែរអញ្ចឹងដូចនៅខ្មែរបើនិយាយក្នុងបរិបទខ្មែរវិញការបោះឆ្នោតជាតិមានអ្នកទៅបោះឆ្នោតច្រើនជាងការបោះឆ្នោតឃុំសង្កាត់បាទមើលតួលេខដែលកើតឡើងកន្លងមកការបោះឆ្នោតឃុំសង្កាត់គឺខ្ទង់ប្រហែលជា20ទៅ25ឬ30%តិចជាងចំនួនអ្នកដែលចេញទៅបោះឆ្នោតថ្នាក់ជាតិបាទអញ្ចឹងនៅអាមេរិកក៏អញ្ចឹងដែរថ្ងៃបោះឆ្នោតប្រធានាធិបតីគឺចេញទៅច្រើនតែបោះឆ្នោតពាក់កណ្ដាលអាណត្តិពីចាំមិនសូវច្រើនទេបាទពាក់ក្តីអញ្ចឹងលោកមនីបាទអញ្ចឹងបាទអញ្ចឹងដូច្នេះបើតាមមើលទៅគឺគណៈបកប្រជាធិបតេយ្យនឹងអាចនឹងនាំមុខអាចនឹងមានសន្ទុះច្រើនជាងពីព្រោះឆ្លងតាមរយៈការបោះឆ្នោតប្រមាណអាសនៈដែលគេបោះបំពេញបន្ថែមហ្នឹងគឺអ្នកដែលចូលខាងប្រជាធិបតេយ្យនឹងឡើងជានិច្ចបាទហើយចំណុចឡើងជានិច្ចហើយចំណុចមួយទៀតបាទអញ្ចឹងហើយបានជាលោកប្រធានាធិបតីគាត់ខំប្រឹងធ្វើយ៉ាងណាដើម្បីកែមណ្ឌលបោះឆ្នោតហ្នឹងដូចជានៅ Texas ឯណាឥឡូវនៅ Virginia នោះឥឡូវវាខ្លាចជាជំងឺមួយធ្វើគ្រប់សហរដ្ឋអាមេរិកតែម្ដង
បាទដើម្បីយកអាសនៈគ្នាទៅវិញទៅមកអញ្ចឹងដូច្នេះតើអ្នកណាអាចឈ្នះក្តោបយកអំណាចអាសនៈរបស់គេវិញទៅមកប៉ុណ្ណានឹងចាំមើលតទៀតដែរណាបាទប៊ុនហៀងអូខេឥឡូវសូមអូខេពីសំណួរចាស់លោកប៊ុនហៀងមួយផនស៊ីណារ៉ាមួយប៊ុនហៀងបាទអញ្ចឹងសូមអធិស្ឋានអ្នកដទៃទៀតណាបាទប៊ុនហៀងក៏សួរថាសំណួរមួយទៀតបងតើខ្មែរគួរដើរការទូតជាមួយអាមេរិកដូចម្តេចដើម្បីឲ្យទំនាក់ទំនងមានស្ថិរភាពព្រោះជាទូទៅខ្មែរច្រើនលោកលឿនតាមប្រធានាធិបតីបាទនេះជាការពិតបាទនេះជាការពិតដែលកើតឡើងនៅសហរដ្ឋអាមេរិកនេះបាទហើយដែលជាផ្នែកមួយដែលខ្ញុំថាខ្ញុំនឹងធ្វើការសន្និដ្ឋានចុងក្រោយនៅពេលដែលខ្ញុំបញ្ឈប់ការផ្សាយពីរឿងខ្មែរថៃនេះអំពីការដឹកនាំរបស់លោកហ៊ុនម៉ាណែតថាតើគាត់ទៅធ្វើយ៉ាងម៉េចបន្តទៀតហ្នឹងបាទអញ្ចឹងឥឡូវនេះគឺសួរសំណួរហ្នឹងចំអ្វីដែលខ្ញុំត្រៀមនឹងនិយាយឲ្យខ្ញុំទុកពេលថ្ងៃក្រោយទៅណាបាទពេលថ្ងៃក្រោយដើម្បីឲ្យចម្លើយសរុបរួមតែម្ដងអញ្ចឹងជំពាក់លោកប៊ុនហៀងដាក់ទៅក្នុងកញ្ចប់ហ្នឹងកញ្ចប់នៃការវិតម្លៃចុងក្រោយតើកម្ពុជានិងសហរដ្ឋអាមេរិកនឹងបន្តយ៉ាងម៉េចតើការដឹកនាំរបស់មេដឹកនាំបច្ចុប្បន្នខ្ញុំយល់យ៉ាងម៉េចហើយខ្ញុំបានយកគំនិតហ្នឹងទៅពិភាក្សាជាមួយមនុស្សមួយចំនួនគាត់យល់សពជាមួយនឹងចំណុចជាច្រើនដែលខ្ញុំលើកឡើងអញ្ចឹងជំពាក់សិនណាចាំនឹងយកជូននៅពេលក្រោយហើយលោកស៊ីណារ៉ាបាទចុងក្រោយផនស៊ីណារ៉ាបងបើបោះឆ្នោតខាងលោកត្រាំចាញ់តើអាចប៉ះពាល់ដល់ខ្មែរយើងទេមិនអីទេពីព្រោះលោកត្រាំគាត់នៅតែគ្រប់គ្រងសេដ្ឋវិមានដដែលបាទបើទោះបីជាខាងរដ្ឋសភាអាចនឹងផ្ទាស់កិច្ចការមួយចំនួនក៏អត់អីដែរពីព្រោះពីច្រើនគឺគេផ្ដោតទៅលើកិច្ចការនៅក្នុងប្រទេសនេះដែរណាដើម្បីដោះស្រាយបញ្ហានេះហើយពីច្រើនគឺគេធ្វើយ៉ាងណានិយាយឲ្យពាក្យសាមញ្ញឲ្យស្រួលយល់ទៅបាទស្រួលយល់ទៅខ្ញុំនៅធ្វើកាសែតនៅអាមេរិកហើយខ្ញុំនៅតាមដានរឿងសភាហ្នឹងខ្ញុំដឹងច្រើនខ្ញុំនិយាយឲ្យសាមញ្ញអស់តែម្ដងទៅមិនប្រើភាសាការទូតភាសាអ្នកកាសែតអីទេសមាជិករដ្ឋសភារបស់អាមេរិកគ្រប់រូបដែលឈរឈ្មោះហ្នឹងគាត់ pay attention គាត់ចាប់អារម្មណ៍ខ្លាំងទៅលើតម្រូវការនៅមណ្ឌលរបស់គាត់ដើម្បីអីដើម្បីឲ្យគាត់បានជាប់ឆ្នោតបន្តទៀតបាទនឹងជារឿងមួយពិតប្រកបដោយគ្មានអីលាក់បាំងទេអញ្ចឹងនៅពេលដែលលោកប្រធានាធិបតីលោកប្រធានាធិបតីចាញ់នៅពាក់កណ្ដាលអាណត្តិការគ្រប់គ្រងរបស់លោកប្រធានាធិបតីនៅវិសេសតែវាមាននៅដដែលទេអញ្ចឹងក្នុងរយៈពេល2ឆ្នាំទៀតមុននឹងបោះឆ្នោតប្រធានាធិបតីនោះគឺអ្នកតំណាងរាស្ត្ររបស់អាមេរិកសមាជិករដ្ឋសភាក្តីព្រឹទ្ធសភារបស់អាមេរិកនេះភាគច្រើនផ្ដោតទៅលើគោលនយោបាយក្នុងស្រុកច្រើនហើយគឺដើម្បីឲ្យអ្នកបោះឆ្នោតឲ្យគាត់នឹងសប្បាយចិត្តទៅតាមតម្រូវការរបស់គាត់ហ្នឹងហើយធ្វើយ៉ាងណាឲ្យពេលបោះឆ្នោតប្រធានាធិបតីគឺបករបស់គាត់ឈ្នះមកកាន់អំណាចនៅសេតវិមានជំនួសវិញបាទដូច្នេះដើម្បីឲ្យអ្នកបោះឆ្នោតអាមេរិកសប្បាយចិត្តគឺផ្ដោតសំខាន់ទៅលើបញ្ហាក្នុងស្រុកទេអញ្ចឹងទៅរឿងកិច្ចការបរទេសហ្នឹងវាលែងតែរឿងធំដូចថាសម្រាប់នៅហ្គាហ្សាហ្នឹងវាខ្លាំងបានគាត់ប្រតិកម្មអីចឹងនិយាយរួមគាត់ចាប់ផ្ដើមមើលផលប្រយោជន៍ភូមិសាស្ត្រហ្នឹងតើមិនម៉េចមណ្ឌលរបស់គាត់អញ្ចឹងហើយបាននិយាយនេះគឺស៊ីណារ៉ាសួរថាចុះសហគមន៍ខ្មែរយើងអាចនឹងដាក់សម្ពាធឲ្យដូរគោលនយោបាយបានទេសំទោសខ្ញុំនិយាយដោយត្រង់សហគមន៍ខ្មែរយើងបាទគាត់ការចូលរួមនយោបាយរបស់គាត់នឹងនៅមានកម្រិតបាទនៅមានកម្រិតណាស់បាទថែមទាំងការដាក់សម្ពាធអីហ្នឹងបើយើងគិតពីផលប្រយោជន៍អ្នកដែលបោះឆ្នោតឲ្យតំណាងរាស្ត្រនីមួយៗដូចជានៅខាងទីក្រុង Long Beach California នៅខាងរដ្ឋ Massachusetts អីហ្នឹងគឺនៅមានកម្រិតនៅឡើយដែលมันអាចនឹងផ្លាស់ប្ដូរបានខ្លាំងដូចជាសហគមន៍វៀតណាមសហគមន៍ចិនសហគមន៍ឥណ្ឌាពួកនោះគេមានសម្លេងគេខ្លាំងយើងនៅតូចនៅឡើយអញ្ចឹងយើងអភ័ព្វដែរណាសហគមន៍ខ្មែរនឹងអញ្ចឹងដូច្នេះយើងការដាក់សម្ពាធទៅលើតំណាងរាស្ត្រដើម្បីឲ្យធ្វើកិច្ចការមួយចំនួនហ្នឹងក៏នៅមានកម្រិតដែរមានក្នុងពេលកន្លងមកមានដូចជាធ្វើច្បាប់ស្តីពីប្រជាធិបតេយ្យសិទ្ធិមនុស្សអីហ្នឹងបាទ
មានការទៅ lobby គាត់អាចធ្វើបានអញ្ចឹងបានដែរដើម្បីជាការលើកទឹកចិត្តដល់សហគមន៍ដែរប៉ុន្តែបើឲ្យគេគិតថាបើអត់សម្លេងយើងគេចាញ់ឆ្នោតមិនតដល់កម្រិតនឹងឡើយទេអញ្ចឹងបន្តថាបើសិនជាយើងចេះប្រមូលដុំគ្នាសម្លេងយ៉ាងម៉េចឲ្យបានថែមទៀតក៏វាជាការល្អទន្ទឹមនឹងនោះគឺសហគមន៍ខ្មែរយើងក៏មិនមែនមានន័យថាគាត់បោះអោយបេក្ខជននឹងមួយដែរគឺមានបេក្ខជនសាធារណរដ្ឋជាតបតៃនឹងច្រើនបែកខ្ញែកគ្នាដែរអញ្ចឹងណាបាទអញ្ចឹងសម្រាប់ខ្ញុំសង្ខេបមកវិញជូនស៊ីណារ៉ាគឺកុំព្រួយបារម្ភអីគឺអាហ្នឹងហើយជាផ្នែកមួយដែលខ្ញុំថាខ្ញុំនឹងសង្ខេបការវិតម្លៃការដឹកនាំរបស់មេដឹកនាំកម្ពុជាក្នុងរយៈពេលតទៅមុខទៀតតើប្រៀបធៀបជាមួយនឹងការដែលគាត់ធ្វើជាមួយអាមេរិកអីហ្នឹងតើវាទៅជាយ៉ាងម៉េចច្រកយ៉ាងម៉េចចិនយ៉ាងម៉េចខ្ញុំមើលកត្តាទាំងអស់ហ្នឹងសង្យកមកដើម្បីចែករំលែកការវិតម្លៃលេងរបស់ខ្ញុំទេបាទអញ្ចឹងអរគុណណាអរគុណច្រើនមែនតើហ្មងប្រិមិត្តដែលចូលមកអូមានតំណែងមួយនៅចាប់ផ្ដើមពីថ្ងៃអាទិត្យទៅសម្រាប់កម្មវិធីបច្ចុប្បន្នភាពអន្តរជាតិប្រហែលជាតតែម៉ោង10យប់ហើយ10យប់ហើយបានអាចផ្សាយបានម៉ោង10យប់មកនៅកម្ពុជាណាពីព្រោះនៅអាមេរិកគេដូរមកពីថ្ងៃអាទិត្យអញ្ចឹង10មក10ព្រឹកនៅរដ្ឋធានី Washington នេះគឺបានន័យថា10យប់នៅកម្ពុជាហើយអញ្ចឹងខ្ញុំវាមានជំរើសពីររវាងជំរើសមិនផ្សាយកម្មវិធីបច្ចុប្បន្នភាពអន្តរជាតិហ្នឹងផ្សាយតែកម្មវិធីបច្ចុប្បន្នភាពអាមេរិកដោយបូកសរុបទាំងពីរនឹងតែម្ដងឬក៏ផ្សាយរៀងយឺតបន្តិចពីរឿងបច្ចុប្បន្នភាពអន្តរជាតិហ្នឹងដោយដាក់ម៉ោង10យប់មកនៅខ្មែរវិញបាទអញ្ចឹងខ្ញុំចុងក្រោយខ្ញុំសម្រេចថានៅធ្វើបច្ចុប្បន្នភាពអន្តរជាតិហ្នឹងទៅក៏ប៉ុន្តែផ្សាយរៀងយឺតបន្តិចបាទដើម្បីដូរម៉ោងដោយសារការដូរម៉ោងនៅនេះចាប់ពីថ្ងៃអាទិត្យនេះតទៅណាអញ្ចឹងជម្រាបជូនប៉ុណ្ណឹងមិនមែនម៉ោង9យប់នៅកម្ពុជាដូចមុនទេណាឡើយជាម៉ោង10យប់ចុះយប់បន្តិចអញ្ចឹងដូចចាបើប្រិយមិត្តណាមិនបានចូលក៏មិនអីទេចាំស្ដាប់ក្រោយទៀតទៅខ្ញុំទុកនៅក្នុងនោះទេបាទអញ្ចឹងថ្ងៃនេះវែងមែនតើណាថ្ងៃនេះវែងមែនតើណាបានចែករំលែកចំណេះដឹងច្រើនបាទហើយដូចដែលនិយាយរាល់ដងអញ្ចឹងនេះក៏ជាទស្សនៈមួយរបស់ផ្ទាល់ខ្លួនរបស់ខ្ញុំទេផ្អែកទៅលើចំណេះដឹងដែលខ្ញុំមានទេបើសិនជាខុសឆ្គងយ៉ាងម៉េចខ្វះខាតកន្លែងម៉េចសូមរកប្រភពផ្សេងដើម្បីបំពេញបន្ថែមផងណាបាទអរគុណបាទសូមជម្រាបលា